សុបិនទេវតានឹងសុបិនញ៉ែនឹងហើយខ្ញុំសុំដោតូផងនឹងសុបិនរបស់ខ្ញុំផងពីព្រោះថាខ្ញុំមកអត់ជួយចិត្តទូផងនឹងសុបិនរបស់ខ្ញុំមកសុំវិញឯងម្នាក់នឹងសំដីអខហើយច្រកអន់ទៀតជាភាសាបកកែមើងញីម្នាក់មកញ៉ែនឹងដែរខ្ញុំមកម្នាក់នឹងគឺថាអត់ត្រូវគ្នាមកទេវតាខ្ញុំសង្ឃឹមថាទេវតានឹងយល់ណាទេវតាណាសុំជួយដោផងជាខ្ញុំថៃបាទបងខ្ញុំមកខកពេកមែនតើលោកអាយសង្ហើយខាងនេះលោកអាយមិនបរោះក្តីសម្បត្តិរបស់ខ្ញុំណែកុំប្រកែកមិនព្រមលិខិតមកវាគ្រប់យ៉ាងចាវហើយគឺវាប៉ុណ្ណេះអស់រឿងហើយរឿងតាមមកខ្ញុំជិះអមចាស់សម្បត្តិរបស់ខ្ញុំហើយខ្ញុំថាមើលមកលោកអាយគាត់ជិះអមចាស់សម្បត្តិរបស់ខ្ញុំមកខ្លាំងខ្លាយវាជាប៉ុណ្ណេះមែនខ្លាំងខ្លាយឯងពូពីអ្នកយើងតាមមុនជាប្តីប្រពន្ធគ្នាលឿនអត់អស់ចាស់ថាមុនមកខ្ញុំស្លាប់ហើយបងអស់ទេខ្ញុំមិនតន់ស្លាប់ទេនេះក៏ជាការយល់សាររបស់ខ្ញុំទេខ្ញុំមិនតន់ស្លាប់ទេខ្ញុំមិនតន់ស្លាប់ទេខ្ញុំមិនតន់ស្លាប់ទេThank you.
ឯងស្លាប់ហើយដូច្នេះណាខ្ញុំត្រូវយកវិញ្ញាណលោកឯងក្រោយពេលស្លាប់7ថ្ងៃខ្ញុំមិនស្លាប់ទេខ្ញុំមិនស្លាប់ទេខ្ញុំមិនស្លាប់ទេអ្នកធំចាស់ទេលោកធំចាស់ទេខ្ញុំប្រាប់ថាអ្នកធំទេលោកកុំខ្លាចអីគ្រប់គ្នាសុទ្ធតែមកអាចជះផុតពីសេចក្តីស្លាប់ទាំងអស់គ្នាហ្នឹងតើក៏ខ្លួនឲ្យខ្ញុំតាមសម្រួលមកកុំឲ្យឈឺសាច់អ្នកចូលមកស្លាប់ទេខ្ញុំខ្លាចទេចំមកខ្ញុំណាខ្ញុំតាមរករឿងលោកឯងដល់ឋានរកជាមិនខានមកតាមខ្ញុំតាមរកទៀតអេស្រីស្រស់ទីនេះមិនមែនជាកន្លែងកោះពេជ្រទេហើយក៏មិនមែនជាអ៊ីអនដែរមិនមែននាងឯងអាចជាយំទូតចេញចូលស្រេចតែក្បាលវាចិត្តរបស់នាងឯងទេនាងឯងចង់មកចាប់មកចាប់ផ្ទះនៅទីនេះនាងឯងសយហើយណែពួកអាខ្មៅអាណាថាដោយសារតែផ្ទះនេះគ្មានចំណេញផ្ទះពួកឯងក៏បានចិត្តម៉េចកុំចែកដល់រឿងគេប្រយ័ត្នឈឺខ្លួនចង់ឃើញឆ្នាំថាអូនយើងខ្ញុំសុំកុំចង់ស្គាល់ឆ្នាំថាពេញដល់មួយទាំងនេះណែណែយើងយកមកទូតនឹងឯងជើងអស់មិនខាងទេសុំគ្រូសាលោកសាក់បានមកជុំគ្នាអស់ហើយដូច្នេះខ្ញុំសូមបើកវិន័យកម្មដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្ដាប់លោកសាក់មុននឹងស្លាប់បានធ្វើមរតកសម្រាប់ទុកដល់កូនហើយមានខ្ញុំជាមេធាវីប្រចាំគ្រួសាររបស់លោកជាច្រើនឆ្នាំមកហើយដូច្នេះនេះជាបណ្ដាំមរតកពិតប្រាកដដែលអាចយកជាការបានដោយមានលិខិតជាអក្សរថ្ងៃខែជាក់លាក់និងឯកសារជាច្រើនគ្រប់គ្រាន់សម្រាប់តបសម្បត្តិទាំងអស់របស់លោកផ្ទាល់តែម្ដងសូមអ្នកទាំងអស់គ្នាធ្វើការស្ដាប់ដោយយកចិត្តទុកដាក់ក្នុងបណ្ដាមរតកដែលគាត់បានឲ្យខ្ញុំធ្វើគឺគាត់បានបញ្ជាក់ថាក្នុងគ្រួសាររបស់គាត់គឺមាន3នាក់ដែលត្រូវទទួលចំណែកទ្រព្យសម្បត្តិដែលជាគេរបស់លោកដែលបានបន្សល់ទុកតាំងពីជំនាន់ជីតានិងឪពុកម្ដាយមករួមមានដីធ្លីស្រែលុយនៅក្នុងធនាគារជាពិសេសគឺក្រុមហ៊ុនចម្រៀងរបស់លោកដោយមិនរាប់បញ្ចូលបំណុលធនាគារឡើយដូច្នេះមានន័យថាទ្រព្យសម្បត្តិរបស់លោកមានច្រើនប៉ុន្តែស្ថិតនៅក្នុងកងតារបស់ធនាគារដែលអ្នកត្រូវបានទទួលចំណែកមរតកនោះដូច្នេះមានន័យថាទ្រព្យសម្បត្តិរបស់លោកមានច្រើនប៉ុន្តែស្ថិតនៅក្នុងកងតារបស់ធនាគារដែលអ្នកត្រូវបានទទួលចំណែកមរតកនោះគឺមានដូចជាលោករដ្ឋសានដែលជាកូនប្រុសបង្កើតរបស់លោកគឺទទួលបានមរតក 50% និងភរិយាទី2របស់លោកគឺអ្នកស្រីសូរិយាចំនួន 50% នៃចំណែកទ្រព្យសម្បត្តិរបស់លោកថាម៉េចលោកមេធាវីនេះខ្ញុំស្នើបានច្រឡំមិនមែនខ្លាញ់ខ្លួនមិនដឹងជាកម្មនេះពិតជារបស់ខ្លាញ់ខ្លាចទេដល់នេះខ្ញុំចាំនេះ 50% វាច្រើនលើកពេកអត់បងស្រីសូមចាត់ចែងសិនអ្នកស្រីសនសូមគោរពការសម្រេចចិត្តរបស់លោកសាក់ដែលជាម្ចាស់ត្រកផងលោកកងសូមបានតទៀតណាដើម្បីឆាប់ចប់បាទ
បាទដូច្នេះខ្ញុំសូមធ្វើការប្រកាសបន្តចំពោះវិន័យកម្មរបស់លោកស័កដែលបានរៀបចំទុកហើយអ្នកដែលត្រូវទទួលគេមរតកបន្តនោះគឺលោកសូមបកគោក្រុមហ៊ុននឹងការគ្រប់គ្រងកូនប្រុសរបស់លោកឲ្យទៅអ្នកស្រីសនដែលជាបងស្រីបង្ការរបស់លោកឲ្យធ្វើការកាន់កាប់និងចាប់ចែងហើយសូមប្រគល់អភ័យឯកសិទ្ធិឲ្យទៅលោកសកលដែលជាប្អូនផងរបស់លោកមានតួនាទីជាប្រធានគ្រប់គ្រងដល់ត្រឹមត្រូវបងស្រីមិនក៏មិនក្រោកឈរស្រែកឡើងឡើងនេះមិនទេទៅមានមើលយើងនេះវាត្រេកត្អាណាស់មែនទេយើងមិនរសើបនៅក្នុងបេះដូងយើងផងបើសិនជាអាសាវាបកគោក្រុមហ៊ុនមួយទាំងមួយនេះទៅឲ្យនាងឯងក៏យើងនៅតែការពារហួងហែងមិនឲ្យឆ្លើតមិនឲ្យពួកអបញ្ញាក្អែកវាមកចិញ្ចក់បានទេខ្ញុំមិនស្មានថាបងចាស់ហើយនៅតែមានកំណត់មិនល្អបែបនេះសោះដូច្នេះហើយបានជាបងអត់ទាំងប្តីអត់ទាំងកូនដោយសារតែភាពចំណែនឈ្នានេះរបស់បងបងស្រីមនុស្សយើងស្លាប់ទៅអត់យកលុយទៅតាមទេស្រីផ្កាមាសនេះឯងមិនធន់ជុំបលៃពីក្បាលផងហ៊ានមកបដៅយើងជិះមនុស្សចាស់ហើយអូយបានហើយអូនអូនបកាយគ្នាអញ្ចឹងមើលអត់ចេះខ្មាស់លោកមេធាវីផងមកខ្ញុំគ្រាន់តែជាអ្នកដឹកទីប៉ុណ្ណោះខ្ញុំមកនេះគ្រាន់តែបំពេញតួនាទីនឹងបំពេញម្ដងរបស់លោកស័កតែប៉ុណ្ណោះខ្ញុំមិនលុកលាន់នៅក្នុងវងគ្រួសាររបស់លោកស័កទេដូច្នេះពេលនេះខ្ញុំសូមបတ်វិន័យកម្មរបស់លោករដ្ឋស័កត្រឹមនេះសូមបងប្អូនអ្នកទទួលមរតកទាំងអស់បានជៀបដំណឹងនឹងដឹងឮសូមបញ្ចប់នៅត្រឹមនេះអរគុណលោកមេធាវី
ធ្វើជាពេញកម្មរបស់យើងបានល្អសុំសរសើរនេះសម្ដែងធ្វើជាពេញកម្មរបស់យើងបានល្អសុំសរសើរហើយនេះជាថ្លៃឈ្នួលថ្លៃខាត់ពេលវណ្ណអូយក៏អូមិនទេមកនេះមានអ្នកនេះចាំជួយបើសិនញ៉ៃណាមួយត្រូវការខ្ញុំឲ្យយើងមិនហៀខខបញុំខ្ញុំទៅជួយដល់កន្លែងហ្មងអរគុណញ៉ៃណាសង្ឃឹមដល់ថ្ងៃក្រោយខ្ញុំនឹងជួយញ៉ៃមកទៀតអ្នកនេះមិនហៀហាក់កុំរងបើថាញ៉ៃគ្រួយត្រូវការខ្ញុំអីជួយអីប្រាប់ខ្ញុំមកសំខាន់ឲ្យទៅមាននេះហើយមានលុយថ្លៃខាត់ពេលបាននេះបច្ចុប្បន្នដងខាងសម្ដែងណាណាតារាសម្ដែងខ្លះបែបសំខ្មាស់នេះញ៉ៃជួយសឹកកុំបានណាថាខ្ញុំនឹងខ្ញុំកាត់មកមានដងស្រាប់ប៉ុន្តែណាមួយនេះជារបរការងាររបស់ខ្ញុំហ្នឹងបើខ្ញុំមិនខំមានតែគេខំសង្ឃឹមតែថ្ងៃក្រោយណានាងនឹងប្រឹងចំណាយបានល្អជាងនេះខ្ញុំនឹងបានដំណើរໄປឈ្នួលនាងហើយអូ my god តាមួយចាមិនប្រមទេបើសិនជាមានអាយឲ្យតឡងលុយអីហ្នឹងណាកាងអីក៏ខ្ញុំធ្វើឲ្យបានអត់ចោះមកអ្នកនាងអ្នកនាងហើយខ្ញុំក៏មានហិងចង់ប្រាប់មួយទៀតដែរអូខេខ្ញុំមកនឹងនេះគឺជាផ្សេងផងហើយមែនប៉ុន្តែមិននិយាយទៅចិត្តស្មោះមកខ្ញុំហ្មងណាតើអ្នកនាងអ្នកគាំទ្រពិតណាស់ប្រាប់គាត់បាត់ចំណេះអ្នកនាងគឺខ្ញុំចេះឈៀងស្គាល់ទាំងអស់ដឹងមិនហើយអីអត់ខ្ញុំមកសង្ឃឹមចំណេះអ្នកនាងមិនទាំងព្រោះហាហើយគាត់បាត់អ្នកនាងឈៀងគឺខ្ញុំស្គាល់គាត់បាត់ចេះឈៀងគាត់បាត់អរគុណនាងច្រើនណាស់ហឹមហើយក៏មានធ្វើមួយទៀតដែរបើសិននិយាយក្រោយណាខ្ញុំកាត់មកបានសុលេងតែប៉ុណ្្នេះតិចណាស់នាងក៏មានដែរមែនតាប្រកបជាគេអត់លក់ហ្មងស្រួលមិនភ្នែកចិត្តទេណោះមនុស្សយើងមានស្នេហ៍គឺខុសគ្នាអ្នកខ្លះទៅជីបកាយចង់បន្តៀបខ្លួនទៅជាដីអ្នកខ្លះជីបជាចលែនតែមិនចង់ខ្លាំងជីបកាយចង់និយាយថាខ្ញុំចលែនមែននេះលើទៅសោះចាខ្ញុំដល់ពេលត្រូវទៅចាំជួបគ្នាលើក្រោយជួយជួយវិញនាងអឡូបងថាម៉េចអញ្ចឹងចូលជួយសួរពីអីចេះខ្ញុំខ្លួនមកខ្ញុំធ្វើតែខំខានយូរបងប្រុសរបស់អ្នកនាងត្រូវបានចាប់បានរបងលបែងដូច្នេះលើកនេះគ្រាន់តែជាការរំលៀងតែខំខ្លួន3ថ្ងៃតែប៉ុណ្ណោះចៅក៏សន្យាហើយយើងនឹងដោះលែងបងប្រុសរបស់អ្នកនាងទៅផ្ទះវិញបានហើយសូមអ្នកធ្វើលិខិតធានាឲ្យបងប្រុសរបស់យើងអត់អីលោកលីចង់ឃុំគាត់មួយម៉ោងទៀតក៏បានដែរមិនជួយចិត្តទេម៉ៃហេអញវាសូបលាប្រាប់យូរហើយតាក់តងទៅយូរហើយគេបងប្អូនគេគេមិនទ្រីចេញអស់ហើយហើយចេះស្មានហ្នឹងទៅមកយកតោះអញវិញនេះហើយមកមកមកទ្រីអញខ្ញុំមិនចង់ទ្រីមកអញលឿនណាប៉ុន្តែខ្ញុំខ្ជិលគោះអីចង់ឲ្យអ្នកខ្លះដល់ថារស់ជាតិនៅក្នុងគុកហ្នឹងវាមិនបាក់ប៉ុណ្ណាម៉េចហៀងនៅណែពីប្អូនជំគុតសบายចិត្តមែនទេតែបលាចាប់អញចឹងណាសบายចិត្តមែនទេបើអញនឹងថាអាយរាប់ចឹងណាអញណាចាប់ជើងអីបបនឹងកូនសត្វតាំងខ្វែងងប់បងបងបើខ្ញុំមកតាំងពីក្មេងគឺខ្ញុំសប្បាយចិត្តដែរព្រោះឲ្យថ្ងៃហ្នឹងខ្ញុំអត់ពេញចិត្តជីវិតខ្ញុំនេះត្រូវរួមម្បាក់វេទនាវែងណាស់អញ្ចឹង
ថាមិននៅក្នុងគុកប៉ុណ្ណឹងសោះបងឯងថាមិនបានហើយឡើងមកតែខ្ញុំទៀតមញ៉ៃមញ៉ៃដើររកកាំងទៀតដើររកលុយដើម្បីអញ្ចឹងគ្រួសារហើយមិនបានអីហ៎ចង់ក្រាបឲ្យតាធ្វើតាមព្រីទៅរយបានរាប់រយលានបងហឹងនឹងមិនហឹងលេងសើចបងឯងយកមកនិយាយលេងសើចចឹងបានទេណាណែពីមួយថ្ងៃទៅមួយថ្ងៃបើហឹងឡើងណាកុំបើហឹងពេកបងបងហេតុបាយយ៉ាងម្ដេចទៅអីយ៉ាចុកគប់ម្ដងទៀតចាំមើលមកមានមុខមួយនេះមកទៅនេះទៀតអត់កុំខ្លាំងពេកបើមិនធ្វើតែសន្តិភ័យទេឯងអញគុំដឹងគ្នាលុបណេកមើលទេបងធ្វើទឹកសបាយហឹមកិនទឹកសបាយទៀតតំណងរបស់គេសងសាយទៅប្តីតំចេញពីគុកមកបើស្អីហើយចុះណាប្តីយើងហ៎អញទៅធានាគាត់ចេញទៅហើយតើខ្ញុំធានាគាត់ហើយប៉ុន្តែខ្ញុំមិនគាត់ទៅណាទៀតទេល្អហើយចឹងយើងខំធ្វើទឹកសដាយក៏បាត់ដីយើងត្រឡប់ផ្ទះយកនេះចុំមកតែនេះនឹងស្ងាត់ណាស់ទៅណាអស់ហើយអាតួទៅទៅរៀននិយាយទៅផ្សារយ៉ាមកដបអូគុណចិត្តល្អមែនយ៉ាងណឹងអេតែមិនបាច់អរគុណយើងទេព្រោះអីយើងធ្វើច្រើនពេកសោះនឹងបោះចោលដដែលចិត្តល្អមែនយ៉ាងណឹងអេតែមិនបាច់អរគុណយើងទេព្រោះអីយើងធ្វើច្រើនពេកសោះនឹងបោះចោលដដែលតែញ៉ាំទៅមិនសែនតែក្មេងចូលចិត្តលេងហើយសិក្សាបាយមិនដឹងថាមិនឆ្ងាយគេខ្លាចដល់អាមកមកខ្ញុំមិនហ៊ានសុំតែខ្លាចការញ៉ាំខ្ញុំសុខជាថាទៅដល់ណាគេចាំចាមិនខកណាអត់មិនដឹងបែបណាគាត់យើងធ្វើតែចិត្តអត់ខ្លាចជីវិតនោះមិនមិនខ្លាញ់តែតែណាស់តែគេព្រោះអូនជាចិត្តតែរកអានអូនអូនជាជាមិនសាយក៏ឲ្យស្រឡាញ់មិនដាច់ចិត្តនឹងប្រេងទេស្នាមិនខ្លាញ់សាច់តែជីវិតតាចាំតែសុខចាំទៅណាអត់ជួយបងចូលក្នុងផ្ទះសិនណាអឺណាស់ណាអូនបានជួយណែព្រោះខ្លាញ់មិនគេស្ដីអូនទៀតស្ដីអូនអ្នកគេមានស្ដីសងសាបងតែបងមើលអត់អីទេបងប្រញាប់ចូលផ្ទះមុខតែខែប្រញាប់គេងលើអត់ចាំក៏បានទេស្ដីតែបងមិនអញ្ចឹងចាចាំអាសានអូមិនទាន់ដល់កុំមិនចូលស្មែនណា
ើយើងកំពុងតែរងចាំឯងហើយចង់ដឹងថាឯងនឹងមកផ្ទះមកប៉ុន្មានហើយអ៊ំចាំខ្ញុំទៅអ៊ំគួរឆាប់ស្មានទៅថែសុខភាពទៅអ៊ំព្រោះយើងមានឯងតែម្នាក់យើងត្រូវតែព្រួយបារម្ភពីឯងចឹងហើយស្មោះម៉ានបានឯងខ្លាចខ្លួនទៅជាមនុស្សធំហើយមានកំណត់នឹងគេហាអ៊ំម៉េចកុំដាក់សម្ពាធខ្ញុំពេកមើលអ្ហ៎មិនចេះចង់បានអីព្រៀមខ្ញុំត្រូវការពេលដែរអូអញមិនបាក់សម្ពាធលើឯងហាឲ្យត្រូវដឹងប៉ាឯងស្រាប់មកទាំងមូលឯងបើជាគិតតែមិនព្រមធ្វើការងារទ្រព្យសម្បត្តិតែកណ្ដាលមកមក50សាលត្រូវចែកទៅលំម៉ៃចិត្តរបស់ឯងហើយឯងគ្មានប្រតិកម្មសូម្បីតែមួយបន្តិចនេះបើសិនជាវិញ្ញាណខាងប៉ាប៉ាឯងបានដឹងវិញគឺប្រកបជាខំមិនដាច់ខ្លួនឯងឲ្យងក់មិនចង់បែបដល់ទៅទៀតវិសាអញ្ចឹងប៉ាដឹងអូយគ្រូឯងណាស់ជំគ្រូឯងណាស់ឯងនេះគ្មានដឹងខ្ចោលអីទេហុយឯងមិនតន់ឃើញក្តាមមឈូឯងមិនស្អត់ទឹកភ្នែកទេឯងល្ងើដាក់គប់ណាស់ល្ងើដាក់គប់អូយអូអើម៉ៃវាយមកចេញខ្ញុំអស់ចិត្តហើយម៉េចអត់អស់ចិត្តក៏ខ្ញុំទៅគេងមុនហ្នឹងគត់ដែរអ៊ំអើដីដីទៅប៉ុន្ថ្ងៃស្អែកទៅក្រុមហ៊ុនជាមួយអញទៅមើលការងារខ្លះដែរមិនតែបាច់ស្អុយទេអូយឯងត្រូវតែទៅក្រុមហ៊ុនជាមួយនឹងយើងប្របាឯងបានប្រកបក្រុមហ៊ុនមួយទាំងនោះមកឲ្យយើងហើយអញ្ចឹងត្រូវតែជួយគ្រប់គ្រងយើងខ្លះហាមបីចង្កត់ទៅយើងប្រាប់ទៅហើយណាបើកាលណាឯងនៅចំតឹកគូតយើងនឹងលបចូលទៅក្នុងបន្ទប់ឯងថតរូបបង្ហោះឲ្យសង្សារឯងមើលហើយនឹងមកហោះ Facebook ឯងប្រកបជាខ្មាស់គេពេញនឹងកំថាយើងមិនបានប្រាប់ទេអូយមិនឡើងចឹងហ្មងអូអើសាហាវតោះតែយើងសាហាវខ្លះបានបានមកមិនអញ្ចឹងទេបកជំនាញទៅជន់ក្បាលយើងងប់ចាក់ជាមិនខានទេទៅដីទៅទៅទៅណាយអូនបង្កាចោលឆ្ងល់កៅសែនេះខ្ញុំយកចេញពីបន្ទប់ខ្ញុំហើយហេតុអីបានវានៅនឹងទៀតនៅក្នុងបន្ទប់ខ្ញុំទៀតនេះឆ្ងល់អីប្រកាសជាមានស្នាក់ទៅផឹកនៅក្នុងនឹងអីអាសាន់ហើយអ្នកណាគេក៏ឆ្លាំធំហើយហ៊ានចូលបន្ទប់រស់សាន់ហើយក្មេងៗមិនក៏បានប្រាប់ដែរថាមិនមានការងារទេកុំឲ្យចូលតែខ្ញុំចូលទៅសម្អាតបន្ទប់របស់អ្នកប្រុសរាប់ព្រឹកមិនដែលឃើញមានកៅស្រាកៅអីផងហើយក៏គ្មានណាគេហ៊ានចូលបន្ទប់គាត់ដែរលោកស្រីហើយម៉េចចង់ថាខ្ញុំយកកៅស្រាទៅដាក់ខ្លួនឯងមែនចង់ថាខ្ញុំបដិសេធរឿងមែនមិនមានន័យអញ្ចឹងទេអ្នកប្រុសបានទេបានហើយបើគ្មានរឿងអីទេចាំមានអ្នកជួយមើលឲ្យចុះ
អីមីងវាទៅតាយទេខ្ញុំឆ្ងល់ថាណាគេយកកៅស្រែនឹងទៅដាក់បន្ទប់ខ្ញុំទៅតាំងខ្ញុំមកផ្ទះនឹងមកខ្ញុំមិនដាក់ផឹកស្រែនៅផ្ទះនឹងទេអើល្មមម៉ៃមិនបាច់ចង់ផឹកស្រានៅក្នុងផ្ទះនឹងទេប្រយ័ត្នតែថ្ងៃណាមួយមានគិតតកបឡំខ្លួនមួយតាក់ខ្ញុំនៅក្នុងកៅស្រាបពុលឯងងាប់ប្រទេសប្រទេសយើងប្រាប់ទៅហើយនេះបងក៏និយាយអពមែងគល់អញ្ចឹងមើលណែមិនមែនយើងនិយាយអពមែងគល់ទេនេះជាការការពាររបស់យើងទេម៉េចបានយើងព្រួយបារម្ភនឹងអត់បានហ៎បានប្រសិនយកទៅចូលគេចាំមីងខ្លំមើលឲ្យហើយមានចិត្តការដល់ដៃតែម្ដងតែឡាប់ទៅចូលហ្នឹងអូខេមីងអញ្ចឹងខ្ញុំទៅគេមុនក៏បានដែរអ៊ំតោះយើងទៅទេ